ខ្ញុំគិតថាចំណុចសំខាន់មួយទៀតដែលវាជាចំណុចឬសគល់បញ្ហារបស់វិស័យយើងដែរគឺការសហការគ្នានិងការទុកចិត្តគ្នានៅក្នុងពីកសិករមិនសិនកន្ត្រូវទៅដល់អ្នកនាំចេញទៅដល់ទីផ្សារហើយខ្ញុំយល់ថាចំណុចនេះដែលជាចំណុចមួយជំរុញការងារនេះមកឲ្យខ្ញុំដែរដោយសារនៅពេលខ្ញុំចូលមកនោះគឺវាមានទំនាស់ផ្ទៃក្នុងច្រើន ដោយសារខ្ញុំយល់ថាសហព័ន្ធស្រូវអង្ករវាសំខាន់ជាងនៅពេលនោះខ្ញុំបានផ្ដោតពេលវេលាច្រើនទៅលើសហព័ន្ធស្រូវអង្ករដោយសារវាប៉ះពាល់ជាមួយកសិករយើងច្រើនទូទាំងប្រទេសបាទនៅពេលនោះពេលដែលខ្ញុំសុំសម្រេចចិត្តថាចូលមកជួយវិស័យស្រូវអង្ករយើងនេះក្រុមគ្រួសារខ្ញុំគាត់មិនអាចការពារទេបាទដោយសារគាត់យល់ថាបញ្ហាស្រូវអង្ករនេះជាបញ្ហាធំណាស់ហើយខ្ញុំពិបាកដោះស្រាយ ខ្ញុមចង់ឃើញការវិវត្តនៃការទំនាក់ទំនងសហការរវាងសហព័ន្ធសហករជាមួយខាងកូហ្វកូនេះឲ្យកាន់តែស៊ីជម្រៅមានន័យថាមិនមានពង្រឹងប្រេនផងកខ្មែរនៅចិនបានខ្លាំងតាមទៀតបាទ